មកអីបាក់គេហាងគួយជួយតតាជំនួនដើមហើយអើបាក់បាក់គេហាងគួយដាក់ផោដល់ពេលទៅជួយស្បាគួយដាក់ដាក់ទៅយ៉ាងសោណាអត់ព័ន្ធទាំងឡាយបងឡាយអត់ទេណាអត់ព័ន្ធអត់ចាំបាក់អត់ក៏ខ្ញុំអុយដល់កូនចៅគាត់កាក់កោ